នៅថ្ងៃ15កើតខែមិថុនាឆ្នាំចសម្រិទ្ធសពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី19ខែកុម្ភៈឆ្នាំ2019ខ្ញុំកណាជាម្ចាស់ផ្សងគ្រប់ព្រះអង្គប្រកាសជាដឹងថាជាថ្ងៃអីគឺជាថ្ងៃដែលពុទ្ធបរិស័ទមិនថាក្នុងប្រទេសឬក៏ក្រៅប្រទេសទាំងអស់ដែលជាអ្នកកាន់នឹងគ្រប់ស្លាញ់ពុទ្ធសាសនាមានការប្រពៃនៅពិធីបុណ្យមួយដែលយើងឲ្យឈ្មោះថាបុណ្យមិថុនាបូជាពិធីបុណ្យនេះគឺធ្វើឡើងដោយផ្អែកទៅលើគោលការណ៍ក៏ដូចជាហេតុសំខាន់3យ៉ាងដែលបានកើតឡើងកាលពីពេលនោះហេតុទី1គឺចំថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសិនដែរនៅអវត្តផាតិមាទី2គឺចំថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំចតុរង្គសន្និបាតប្រកបដោយអង្គ4ហើយហេតុទី3គឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដាក់បញ្ចុះនយោបាយសង្ខារផ្ទាល់តែម្ដងអញ្ចឹងដើម្បីឲ្យកាន់តែស្គាល់ច្បាស់អត្ថន័យយ៉ាងណាបែបណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ទៅជួបជាមួយនឹងគុណចាស់ព្រះអង្គអតិសុមនោពិសុមនីទៅតទៅចំណុចទី1គឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅអវបាតិមោកការសម្ដែងនៅអវបាតិមោកនោះគឺជាការប្រកាសនៅធម្មនុញ្ញព្រះពុទ្ធសាសនាហើយនៅក្នុងធម្មនុញ្ញពុទ្ធសាសនាយើងគឺមាន3យ៉ាងទី1គឺសัพពបសៈអកករណង កិរិយាមិនឲ្យធ្វើនៅអំពើអាក្រក់សពបែបយ៉ាទាំងអស់ទាំងការបង្កមកការនឹកកំហឹងលោភៈទោសៈអេសាការចណែនគំនុំគុំគួរទាំងឡាយនោះគឺលោកឲ្យលះបង់ទាំងអស់នោះចោលគឺបានដោះសិលទាំងឯងហើយទី2គឺកុសលសោបសម្បទាគឺឲ្យយើងគ្រប់គ្នាធ្វើអំពើល្អឲ្យបានរឿយរឿយជានិច្ចកាលព្រោះការសន្សំនៅអំពើល្អរមែងបាននៅសេចក្តីសុខសុខោបញ្ញសអជាយោគឺបានដល់សមាធិហើយធម្មនុញ្ញទី3គឺសច្ចតតបរិយោតបណាងកិរិយាឲ្យសម្អាតចិត្តឬក៏ជំរះចោលនៅចិត្តសៅមងចិត្តលោភៈទោសៈនឹងចោលគឺបានដល់បញ្ញានឹងនឹងជាថ្ងៃដែលព្រះអង្គទ្រង់សម្ដែងនៅអវបតិមោកប្រកាសនៅធម្មនុញ្ញនឹងឡើងហើយចំណុចទី2គឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំព្រះវិខុសង1250អង្គនេះគឺប្រកបដោយអង្គ4យើងហៅថាចតរង្គសន្និបាតអង្គទី1គឺនៅក្នុងថ្ងៃបុណ្យបី15កើតពេញបារមីល្អហើយចំពោះអង្គទី2គឺវិខុ1250អង្គនិមន្តមកនឹងដោយមិនមានការណាត់ទុកជាមុនឬក៏អត់មានណាហើយនិមន្តមកទេស្រាប់តែមកព្រមគ្នាមកប្រជុំគ្នាកន្លែងនឹងហើយចំណុចអង្គទី3ហ្នឹងគឺពិខុ1250អង្គជាអេហេពិខុដែលបានបួងពីព្រះសម្មាសម្ពុទ្ធនិងទី4គឺពិខុ1250អង្គដែលថាជាវត្ថុជនជាសោតាបានសក្តិអនាគីមិនមានឡើយសត្វតែជាព្រះអរហន្តអ្នករួចចាក់ទុកពេញបរិបូរហើយចំណុចទី3គឺព្រះអង្គតនៅអាយុសង្ខារនៅក្នុងថ្ងៃ15កើតខែមិថុនាហ្នឹងដែលមាបានចូលទៅអរតនីព្រះអង្គឲ្យព្រះអង្គដាក់អាយុសង្ខារថាកាលនេះជាការគួររបស់ព្រះអង្គហើយសូមព្រះអង្គប្រណិប ានទៅមានឹងតាមពិតទៅចេះតែមានការបៀតបៀនព្រះអង្គតាំងពីព្រះអង្គទើបត្រាស់ដឹងថ្មីថ្មីក៏មានឹងបានមកចូលអរតនីព្រះអង្គឲ្យព្រះអង្គចូលប្រណិប ានដែរតែព្រះអង្គថាដល់រាប់ណាបើសិនជាសាវកសាវកាអបាសបាសិកាភិក្ខុភិក្ខុនៃរបស់តថាគតមិនទាន់ចេះចាំធម៌ទេមិនទាន់យល់សច្ចធម៌ទេឬក៏មិនទាន់រួចចាក់ទុកពេញបរិបូរទេមិនអាចបង្រៀនអ្នកតេបានទេឬមិនអាចសង្កត់សង្កិននៅបរិពវេទរបស់អ្នកតេបានទេតថាគតមិនប្រណិប ានដល់រាប់នោះតែព្រះអង្គត្រាស់ដឹងបានមួយវាសាមួយដំបងគឺព្រះអង្គបានបង្រៀន
ព្រះភិក្ខុសង្ឃ61អង្គបានត្រាស់ដឹងពេញបរិបូរឬក៏រជ្ជទុកពេញបរិបូរហើយរយៈពេល45ប្រសាព្រះអង្គបានបង្កើតនៅប្រសងជាច្រើនកើតឡើងសតតែជាអ្នកត្រាស់ដឹងពេញបរិបូររជ្ជទុកពេញបរិបូរហើយដល់ពេលហ្នឹងគឺព្រះអង្គអាយុ80ប្រសាមីក៏បានចូលមកអរិទ្ធនីព្រះអង្គឲ្យចូលព្រះនិព្វានការនេះជាការគោរពដល់ព្រះអង្គហើយសូមព្រះអង្គចូលព្រះនិព្វានសូមព្រះសគត់ព្រះនិព្វានទៅព្រះអង្គក៏បានដាក់នៅអាយុសង្ខារចំពោះមុខមីនៅក្នុងថ្ងៃ15កើតខែមិថុនានឹងឯងចឹងគឺពិភពលោកទាំងមូលពុទ្ធសាសនិកទូទាំងពិភពលោកទាំងមូលដែលនៅគ្នាប្រកបធ្វើបុណ្យមីកបោជារៀងរាល់ថ្ងៃ15កើតខែមិថុនឹងគឺប្រកបដោយហេតុទាំងឡាយ3យ៉ាងនឹងឯងហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993យើងក៏បានចែងដែរថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយនៅក្នុងរៀងរាល់ថ្ងៃ15កើតខែមិថុនឹងគឺរាជរដ្ឋាភិបាលបានឲ្យប្រជាជនក្រុមមន្ត្រីរាជការទាំងអស់គឺសម្រាប់ដើម្បីចូលរួមពិធីមាឃបូជាហើយក៏សង្ឃឹមថាបងប្អូនយុវ័យឬក៏បងបងយុវ័យទាំងអស់គឺចូលរួមទាំងអស់គ្នាព្រោះនេះជាពិធីបុណ្យសាសនារបស់យើងជាសាសនារបស់រដ្ឋដល់ច្រើនយើងឃើញថារឿងពិធីបុណ្យជាតិរបស់យើងយើងអត់សូវខ្វល់ខ្វាយប៉ុន្តែយើងខ្វល់ខ្វាយរឿងពិធីអីផ្សេងផ្សេងជ្រួសច្បល់ផ្សេងផ្សេងហ្នឹងទៅចឹងសង្ឃឹមថាបងបងនិងបងប្អូនទាំងអស់ចូលរួមបានគ្រប់គ្រប់គ្នានៅក្នុងថ្ងៃ15កើតខែមិថុនាសូមអរគុណ